សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលរីស៊ីអិលដោយតទៅសង្វេតណាស់ពីគ្រូសាបាត់បងសមាជិកបួនអ្នកមួយប្រប្រិចភ្នែកគ្មានលុយធ្វើបុណ្យអ្នកស្រីត្រៀនណាកាត់តជោរួមមួយគ្រូសាចំនួនកាលពីថ្ងៃទី២៩ខែវិច្ឆិកាឆ្នាំ២០២២កន្លងទៅនេះក្មេងៗសិស្សសាលាប្រុសស្រីចំនួន៤នាក់បានឡងទឹកស្លាប់នៅក្នុងរណ្ដៅដីចម្រៅ៥ម៉ែត្រឋានៈពួកគេនាំគ្នាចុះរាវខ្ចងខ្ចៅនៅភូមិព្រៃសំរោងឃ
ទីបីឈ្មោះនីស្រីណាក់ប្អូនភេទស្រីអាយុ13ឆ្នាំសញ្ជាតិខ្មែរមុខរបរសិស្សនៅក្នុងភូមិចំបក់ឃុំស៊ីរៀបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលគណៈនៅភូមិថ្នល់តតឹងឃុំដំណាក់អំពើស្រុកអង្គស្នូលខេត្តកណ្ដាលរាវរកឃើញនៅម៉ោង 23:40 នាទីដដែលទីបួនឈ្មោះខាត់ថានុអូនភេទប្រុសអាយុ15ឆ្នាំសញ្ជាតិខ្មែរមុខរបរសិស្សនៅភូមិថ្នល់តតឹងឃុំដំណាក់អំពើស្រុកអង្គស្នូលខេត្តកណ្ដាលរាវរកឃើញនៅម៉